ខេត្តកានស៊ូភិបិយប្រទេសចិនមានបំណងដាំដើមឈើលើផ្ទៃដីប្រមាណ 667 ហិកតាក្នុងរយៈពេល 5ឆ្នាំដើម្បីកែលម្អបរិស្ថានអេកូឡូស៊ីតាមបណ្ដោយផ្លូវសូតទុនហ្វង ផ្លូវសូតបារានីជាផ្លូវពាណិជ្ជកម្មដែលតភ្ជាប់ប្រទេសចិនជាមួយបណ្ដាប្រទេសនៅអាស៊ីកណ្ដាលនិងហួសទៅកាត់តាមវាលខ្សាច់គូពីដែលត្រូវបានគេកត់សម្គាល់ថាជាបរិស្ថានអេកូឡូស៊ីដែលមានភាពផុយស្រួយលោកលីយ៉ុងហ្វឹងប្រធានគម្រោងដាំដើមឈើបាននិយាយថាក្នុងដំណាក់កាលទី1យើងបានដាំដើមឈើចំនួន 46 ហិកតាដូច្នេះយើងបានដាំដើមឈើចំនួន 42,000 ដើមនៅលើផ្ទៃដីប្រហែល 667 ហិកតានៅឆ្នាំ2016ផែនការទូលំទូលាយថ្នាក់ជាតិសម្រាប់ការប្រើប្រាស់ធនធានទឹកសមូហភាពនៅទួនហ្វង់ត្រូវបានអនុវត្តហើយចាប់តាំងពីពេលនោះមកបានផ្ដល់ប្រភពទឹកជាមូលដ្ឋានសម្រាប់យុទ្ធនាការដាំដើមឈើអ្នកឯកទេសខាងបរិស្ថានវិទ្យានៅក្នុងតំបន់នេះបាននិយាយថាប្រភេទដើមឈើស្ថានភាពដីនិងបញ្ហាជាក់ស្ដែងផ្សេងៗទៀតក៏ត្រូវបានគិតគូរបន្
ហើយក៏ជាការបង្កើនការប្រើប្រាស់ទឹកសម្រាប់ការកសាងប្រព័ន្ធធារាសាស្ត្រនិងជួយស្ដារនឹងកែលម្អបរិស្ថានអេកូឡូស៊ីប្រកបដោយប្រសិទ្ធភាពតាមបណ្ដោយផ្លូវសូត្របុរាណដែលឆ្លងកាត់ទុនហួង។